លងើបចូលមកនៅក្រុងគេថាអលងើបទឹកឯងភីភឿនគេនឹងអើលប់ឯងរួចចុះចំការស្រែមិននៅទីក្រុងធ្វើបានក្រុងភូមិឯកផ្នែកសោកនៅមួយថ្ងៃ5000មួយថ្ងៃ5000អបាយមិនខ្លួនអត់ណាំបើអត់ថោកជាងគេស៊ីមកពេល1500ស៊ីអស់ពីពេលវាឡើង3000ទៅសល់2000អត់ធ្វើស្អីដែរអត់ធ្វើស្អីដែរតែតែក៏ប្រឹងសេកមួយចប់ជើងគូមួយអត់We on the road, we on the road. Now I'm the big guy, the big guy, the big guy. Jump, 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 jump. Okay, hold on, hold on, hold on.កត់តែដើរថ្ងៃស្រីចូលរៀនគិតសាលាតែមិនដើរគិតស្រីធ្វើរដូចសេថីមានប្រាក់គួរលៀនមិនគិតធំរៀនរៀនយកចំណេះក្រៃវាបានជ្រៅជ្រះខ្លួនធ្វើជាស្ពានហើយដើរផឹកស៊ីស្រីញីឆ្លាភៀនព្រៃទៅហើយមេរៀនតែរៀននៅក្នុងសាលាឯភ្លេចអស់ហើយអសរសាស្ត្រជាតិខ្មែរបកកែតខាងថ្ងៃក៏ខ្លួនដំរាហើយដើរផឹកស៊ីស្រីញីឮហាជាសតែវីវ៉ាមិនសេសាហឹកខ្យឯមើលកូនគេគេប្រឡងបានជាប់ហើយឯងអាភ័ព្វចុះសញ្ញាបាត់ធ្លាក់ចុះតែខាងគុកណាខាងជ្រោវាក់ចុះតែខាងតាត់ធាក់ចុះចុះសាក់ទៀកស្រីហើយធ្វើឲ្យគុកសិនណាសោយគេឈ្មោះបាត់អស់គេតែយួរព្រោះគឺគេរាប់អានបើឯងឮហើយចូលខំកែបានតែអញទាំមិនបានអញកាត់កាលឯងចោលអើអេអេអស់កូពីណាំអេអេអស់កូពីណាំអញអញអស់កូពីណាំអញអញអស់កូពីណាំហើយនៅស្រែហើយគេចូលមកលេងគេចូលមកនៅក្រុងគេថាអាលងើមនេះក៏ឯងភ្លីភ្លើងលងើលប់ឡែរួចចុះចំការស្រែមកនៅទីយកធ្វើការក្រុងហុកចាប់ផ្នែកសំណងមួយថ្ងៃអប្រាំពត់ថ្ងៃប្រាំពត់អបាជីក្លោអណាំបើមកអាខ្លាយជាងគេស៊ីមកពេលប្រព័ន្ធ500អ៊ីអូអ៊ីពេលវាឡើងបីពត់វាឡើងបីពត់ហេគូមួយមកអត់វាអត់យកគេកានីសូតប៉ែកឡើយចង់រៀបអីឡើងលើវិទ្យាការតែឃើញស្រីស្រីទៀងនោះស្អាតតក៏រំត្រីពេលនេះនឹងតែមិនដឹងនិយាយអីទេតាមតទៅគាត់គ្នារងតែសបាយក៏មនីមនីទេឡើងមកឡើងមកណាណាថ្ងៃនេះគុំលឺអូខេរកសបាយវាជាពុនលឺសបាយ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 ទៅគូក្នុងណាបងប្អូនជាមួយនឹងទឿ3អ្នកណាបងបាយកំនេះចេះតោះដល់ដល់ SD man ពេលតែវាលោតលឹបភ្នែកទៅទាំងសាយលោតលេដេញធាក់បំរីនឹងកំមុំមានស្នេហ៍កំមុំមានស្នេហ៍ណាស់ណាប្រាប់ពុកម៉ែឲ្យគាត់ចូលស្ដីណាស់អូនជឿបងចុះស្រឡាញ់បងចុះបបិទជាស្មោះមានស្នេហ៍ទី3នឹងបងធ្វើស្រីគោរពលោកស្រីបងសូមទេថ្ងៃនៅផ្ទះអូនផងយើហេតែក៏អូនមិនស្ដីឬស្រីមិនចេះភាសាអូនថាដងខ្ចីចុះអើយលឹងបីលឹងមកតែបើអូនចេះថៃបៃណៃតងបៃតៃវ៉ាតែបើអូនចេះថៃអូខេបើស្លាប់ខ្លួនក៏គ្រាមួយមកនៅស្រុកខ្មែរគឺសบายអញ្ចឹងក្នុងនាមនឹងជាខ្មែរតែតែខិតខំប្រឹងអភិរក្សថែរក្សាលបាយលបាំឲ្យរឹងពឹងជាកេរដំណែលដ៏យូរលង់និងអស្ចារ្យជាងតែនគរនេះគឺជាកេរដំណែលតាជើងជើងជុំនឹងថែរក្សាអូខេអូខេអញ្ណា Yeah people ក្នុងស្រុកខ្មែរអូខេយកគេបងមានការខុសឆ្គងឯងសុំសន្តោសបណ្ដៃអូឡាឥឡូវសុំឲ្យធូរទេកូនទាជិះបាត់
យកគេសុបាយបិទប៉ុណ្ណឹងយីចាឈ្មោះជាវ៉ាក់វ៉ាក់វ៉ាក់វីយកឲ្យខុសចាក់ទៅស្នៀនមើលអស្ចារ្យមែនគេថាអាចនឹងបែបនេះហឺអេនៅស្រែម៉ែឌៀម៉ែក្មេងខ្ញុំល្ងងឲ្យកូនគាត់ខ្ញុំមកខ្ញុំបែម៉ែក្មេងខ្ញុំទៅលាវឃើញខ្ញុំវាឃើញវាពោះបែតែខ្ញុំវាទៀមកន្ទឿម៉ែក្មេងឲ្យខ្ញុំខ្ញុំយកកូនម៉ែទៅទេអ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 ាយដល់អាយចាប់ឆាប់បងអាយនេះអាយដល់តោះគេឲ្យគាត់ជាមកអាយអាយអានេះអាចដល់Yeah, okay, also, right? Okay, it's a bye, it's a bye, nothing wrong.